បាទលោកនាងជាទីមេត្រីសកម្មជនបរិស្ថានរកឃើញថាសកម្មភាពទន្ទ្រានព្រៃឈើនៅតំបន់ព្រៃឡង់និងព្រៃសហគមន៍ជនជាតិដើមភាគតិចគួយខេត្តស្ទឹងត្រែងនៅតែបន្តកើតមានដោយគ្មានការទប់ស្កាត់ពីអាជ្ញាធរឡើយពួកគេចាត់ទុកថាអាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចហាក់មិនអើពើអនុវត្តបទបញ្ជាប្រមុខរដ្ឋាភិបាលនោះទេហើយជនជាតិដើមភាគតិចគួយនៅតែរងគ្រោះពីការបាត់បង់ធម្មជាតិដដែលលោកម៉ែនសិទ្ធីរាយការណ៍ព័ត៌មាននេះដងអូមានទឹកនេះហើយពណ៌កាប់ថ្មីថ្មីនេះការរកឃើញរបស់ក្រុមយុវជននេះបន្ទាប់ពីពួកគេបានចុះពិនិត្យស្ថានភាពព្រៃឈើក្នុងស្រុកថ្លាប្រវត្តិខេត្តស្ទឹងត្រែងរយៈពេលមួយថ្ងៃកាលពីថ្ងៃទី30សីហាដើម្បីពិនិត្យទិដ្ឋភាពព្រៃឈើនិងការយកចិត្តទុកដាក់អភិរក្សព្រៃឈើរបស់អាជ្ញាធរពាក់ព័ន្ធក្នុងខេត្តស្ទឹងត្រែងផ្អែកតាមប្រសាសន៍ប្រមុខរដ្ឋាភិបាលដែលជំរុញឲ្យអាជ្ញាធរមូលដ្ឋាននិងក្រសួងពាក់ព័ន្ធចូលរួមសហការអភិរក្សព្រៃឈើឲ្យមានប្រសិទ្ធភាពតំណាងក្រុមយុវជនលោកជុំហួតសម្ដែងការខកចិត្តយ៉ាងខ្លាំងបន្ទាប់ពីប្រមុខរដ្ឋាភិបាលបង្គាប់បញ្ជាអាជ្ញាធរថ្នាក់ក្រោមជាតិហាក់មិនបានអនុវត្តឲ្យមានប្រសិទ្ធភាពទេពលគឺបាត់ល្មើសព្រៃឈើទ្រង់ទ្រាយធំនៅតែកើតមាននៅតំបន់ព្រៃឡង់និងព្រៃសហគមន៍អន្លង់ក្រមួនការកាប់បំផ្លាញព្រៃអស់រាប់ពាន់ហិកតានៅតំបន់នោះពុំមានការទប់ស្កាត់ពីសមត្ថកិច្ចឡើយលោកបារម្ភថាការកាប់ទន្ទ្រាននឹងកាន់តែរីកធំឡើងបើគ្មានការទប់ស្កាត់ទាន់ពេលគាត់មានផ្សាសន៍ហើយគាត់មិនបានអើពើតាមដានអ្វីដែលកំពុងតែកើតឡើងអំពីការកាប់បំផ្លាញព្រៃឈើទៀតនឹងនៅអ្វីដែលការព្រួយបារម្ភសម្ដេចគាត់តែនិយាយថាការព្រួយព្រៃឈើការព្រួយឈើតែចាស់តែអន្តរសាសគាត់អត់មានប្រសិទ្ធភាពមានន័យថាប្រជាជនមានន័យថាប្រជាជននៅតែរងគ្រោះជនជាតិពិតនៅតែរងគ្រោះដោយសារការបំផ្លាញព្រៃឈើបណ្ដោយប្រជាជននៅតំបន់ហ្នឹងយកជនជាតិពិតជនជាតិគួយគាត់គិតខំការពៀនណាកំតែអ្វីដែលការពៀគាត់បាយជាត្រូវការបំផ្លាញគមានការកម្រៀងបម្លែងទៅវិញនេះសូមមេត្តារដ្ឋបាលមេត្តាគិតគូរឡើងវិញអំពីជីវភាពប្រកបនឹងការការពារប្រិឈើរបស់ប្រកបដែលគាត់គួងតែនេះសសល់ជនជាដើមភាគតិចគូរនៅខុំស្រែរស្័យស្រុកថ្លាបរវត្តលោកឋានវ៉នមានសង្ឃឹមតិចណាស់ថាអាជ្ញាធរនឹងស៊ើបអង្កេតដោយត្រឹមត្រូវដើម្បីចាប់ជនល្មើសផ្ដន្ទាទោសតាមច្បាប់ខ្ញុំមកថ្ងៃនេះផ្ទាល់ឃើញកាប់ថ្មីថ្មីកាប់ម្សិលមួយថ្ងៃនេះនេះបាននេះថាដូចតែពាក្យសម្ដីរបស់សម្ដេចដូចមន្ត្រីក្រមអាវាតរបស់សម្ដេចនេះដូចតែមិនយល់ជាផ្លូវការអីផងដូចតែមិនគោរពនៅអនុសាសន៍សម្ដេចផងពិសេសខ្ញុំមិនចោទប្រកាន់ខាងណាទេវាសំខាន់គឺមេភូមិមេឃុំខ្ញុំនេះដូចក៏អត់មានយល់ថាមិនយល់អីក៏ឲ្យតែយល់ថាមេរបស់ខ្លួនចុះអានេះអត់យល់ផងលោកឋានវ៉នថាប្រៃឈើជាអាយុជីវិតរបស់ជនជាដើមភាគតិចគួយតាំងពីដើមមកត្បិតការចិញ្ចឹមជីវិតពួកគេអាស្រ័យប្រៃឈើដូចជាដងចតទឹករកខ្មុំដាក់អន្ទាក់សัตว์បេះបន្លែផ្លែឈើនិងបោចវល់ជាដើមលោកអំពីវនេះឲ្យរដ្ឋាភិបាលផ្ដោតសិទ្ធឲ្យជនជាដើមភាគតិចគួយគ្រប់គ្រងដីប្រៃសហគមន៍ភូមិលងក្រមួនដោយស្របច្បាប់ខណៈក្រុមឈ្មួញកំពុងសម្រុកកាប់ទន្ទ្រានឥតឈប់ឈរប្រធានរដ្ឋបាលសាលាស្រុកថ្លាបរវត្តលោកថៃអ៊ីមានប្រសាសន៍ថាអាជ្ញាធរស្រុកមិនរារាំងរាល់ការស្នើសុំបង្កើតសហគមន៍ការពារព្រៃឈើរបស់ជនជាតិដើមភាគតិចទេប្រសិនបើការបង្កើតនោះមានលក្ខណៈត្រឹមត្រូវលោកថាអាជ្ញាធរស្រុកនឹងចុះស៊ើបអង្កេតបញ្ហានេះនៅពេលឆាប់ៗនេះហើយអាជ្ញាធរខេត្តក៏គ្រោងបង្កើតក្រុមការងារមួយដើម្បីពិនិត្យមើលទីតាំងដែលសហគមន៍ស្នើសុំប្រព្រឹត្តជាដីសមូហភាពបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមរើឃើញថាចាប់ពីឆ្នាំ2016មកភាពអសកម្មរបស់សមាជិកមានហេតុផល2យ៉ាងទី1ប៉ះពាល់ចំណូលដែលបានមកពីបទល្មើសព្រៃឈើនិងទី2ពុំមានការបដិញ្ញាចិត្តពីក្រសួងបរិស្ថាននិងអាជ្ញាធរពាក់ព័ន្ធក្នុងការទប់ស្កាត់បទល្មើសព្រៃឈើព្រះដេចគុណបុត្របន្ទិញមានធរៈដីកាថាប្រសិនបើការអនុវត្តច្បាប់ព្រៃឈើមិនបានពេញលេញមានន័យថានាយករដ្ឋមន្ត្រីគ្មានលទ្ធភាពទប់ស្កាត់បទល្មើសព្រៃឈើទេ
ព្រះដាច់ជគុណមានធរណីការបន្តថាវាគ្មានប្រយោជន៍ទេប្រសិនបើការទប់ស្កាត់បល្មើសព្រៃឈើក្រន់តែជាលេសដើម្បីកេងចំណេញនយោបាយព្រះដាច់ជគុណជំរុញឲ្យក្រសួងពាក់ព័ន្ធពន្លឿនសកម្មភាពការងាររបស់ខ្លួនតេតិនអភិរក្សព្រៃឈើដើម្បីទប់ស្កាត់បល្មើសព្រៃឈើឲ្យទាន់ពេលវេលាជនជាដើមភាគតិចនិងអង្គការសង្គមស៊ីវិលរកឃើញថាដីព្រៃរាប់ពាន់ហិកតារងការកាប់ទន្ទ្រានធ្វើអាជីវកម្មនៅគ្រប់ស្រុកទាំង5នៃខេត្តស្ទឹងត្រែងក្នុងនោះក៏មានការកាប់បំផ្លាញព្រៃសហគមន៍ជនជាដើមភាគតិចនិងព្រៃការពារដែរខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង